នេះគឺជាស្ថានភាពម៉ូតូពីស៊េរីឆ្នាំ2025ជិះបានខ្ញុំតែបាន3000គីឡូទេតែបើសភាពកំតិចកំទីធូលីដីគឺគួរសមដែរបញ្ហាអស់ហ្នឹងវាអាចធ្វើឲ្យម៉ូតូយើងខុសប្រក្រតីអាចថារៀងយ៉ាប់ជាងមុនអញ្ចឹងលឺសលេងឬក៏រៀងស្ទុកជាងមុនបន្តិចបន្តួចអញ្ចឹងទៅOK ហើយអាចយកមកឆែកដល់ផ្ទះជាងបោបានយើងគ្រាន់តែធ្វើការដោះលាងសម្អាតផ្លុំដីជូតឲ្យតែស្អាតស្អាតដាក់ជួលទៅវិញទៅវាអែមជាងមុនហើយព្រោះសេរីនេះវាទឹកទៅជិះបានតិចគីឡូអញ្ចឹងវាមិនមានបញ្ហាសឹករិចរឹលអីទេបើថាវាមានជាតិដីជាតិធូលីសូម្បីតែធ្លីក៏នៅស្អាតដែរនៅមូលល្អស្អាតអីទេOK សម្រាប់បានជាងបោទីតាំង ភូមិបែកអន្លង់ភូមិព្រះណោតស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម OK ទៅយើងមកត្រូវគីឡូត្រូវអីមួយមុខពីរមុខគឺថាកម្មមិនថាអីពូសញ្ញោអីចឹងណាចតុលគេបាតអីចឹងទៅOK OK។